បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំចង់បង្ហាញអំពី YouTube វិញបាទតើតើមួយ YouTube បាទការអាប់ដេតរបស់ YouTube លើមិនធម្មតាទេបាទត្រឹម Channel YouTube បាទមានត្រឹម500 Subscribe ឡើងអាចមានហៅថា Community Guideline បាទមានហៅគេហៅថា Create Post បានណានេះវាបើក Community បាទយើងអាចបង្កើតជា Post បាននេះ Create Post បានប៉ុន្តែ channel មួយនេះវាមានច្រើន K ហើយមាន 1K ហើយអញ្ចឹងខ្ញុំទៅចូលក្នុង channel មួយដែលមានត្រឹមក្រោម K តើយើងអាចបង្កើតជា community ដែល create post បានដែរឬទេហ្នឹងតោះឥឡូវខ្ញុំសាញអាវអានឹងចេញបាទសាញអាវចេញតោះមកខ្ញុំចូល channel មួយដែលជា channel របស់ខ្ញុំដែលមាន subscriber ត្រឹម800នាក់ជាងប៉ុន្តែធ្វើ community ហ្នឹងអាច500 subscriber អាចធ្វើបានហើយអញ្ចឹង channel របស់ខ្ញុំមួយនេះគឺមានត្រឹម800 subscriber អញ្ចឹងខ្ញុំចូល channel ហ្នឹងមួយដើម្បីបង្ហាញដល់អ្នកគ្នាបាទចាំតិចអ៊ីនធឺណិតhàngយើងបន្តិចយើងធ្វើការលើអ៊ីនធឺណិតហ្នឹងហើយអញ្ចឹងនៅក្នុង channel នេះយើងអាចធ្វើ community បាទ create post បានបាទខ្ញុំមានត្រឹម800 subscriber ប៉ុន្តែក្នុងច្បាប់របស់វាអញ្ចឹងច្បាប់វាត្រឹម500 subscriber ប៉ុន្តែខ្ញុំមានដល់862អញ្ចឹងប្រហែលជាបានហើយឥឡូវអូខេឥឡូវខ្ញុំចាប់ផ្ដើមចូលក្នុងវីដេអូមួយបាទចូលក្នុងវីដេអូមួយអូខេឥឡូវខ្ញុំ share នេះមួយនេះ share នៅក្នុង create post គេហៅថា community បាទ share នឹងមួយបាទ share ចុចលើវាមកខ្ញុំចុចលើ share នេះមកនេះ share ខាងក្រោមហ្នឹងចុចលើវាមកអញ្ចឹងខ្ញុំមានត្រឹមតែ862 subscriber ឯងពីមុនតមាន 1K បាទអាច create post បានតែឥឡូវវា update ថ្មីត្រឹម5000វា update ថ្មីហ្នឹងត្រឹម500 subscriber មកអាចcreate post បានមានថាធ្វើ community បានហើយហ្នឹងហើយអញ្ចឹងខ្ញុំចុចមកចុចលើ create post ហ្នឹងមកតមកខ្ញុំវាយពីអីមួយចឹងមកបាទខ្ញុំវាយពីadd ហ្នឹងមកបាទ show វាមកតមកខ្ញុំចុច post បាទពេល post ហើយឃើញទេ post create យើងចង់ view វាចុច view មកបាទយើងអាចចុច view នេះ view ឡើងនេះក៏បានដែរនេះដើម្បីចុចមើល community យើងចុចឡើងនេះមកនេះតមកយើងចុចលើ your channel បាទចុចលើ your channel ហ្នឹងយើងចុចឡើង community បាទបន្តមកនេះយើង post ហាក់ឃើញទេអាហ្នឹងដូចយើងបង្កើត post ម្ដងទៀតណាហ្នឹងហើយអូខេបាទវីដេអូហ្នឹងមានប៉ុណ្្នឹងឯងចាំជួបគ្នានៅវីដេអូមួយទៀតអរគុណច្រើន